ដែលលោកទៅសំដែងអំពីជំងឺហ្នឹងឯងហើយកាលណាមានជំងឺទៅបានមនុស្សចេះនឹកឃើញភ័យអាសន្នស្លន់ស្លោបើអត់តន់ឈឺអត់តន់អាសន្នស្លន់ស្លោទេម្នាក់ម្នាក់មែនទេញោមបើឈឺចេះភ័យឈឺកើតនៅកុសលឈឺនាំឲ្យចេះតស៊ូឈឺនាំឲ្យវិនិច្ឆ័យការតស៊ូហ្នឹងមានឈឺច្រើនប្រភេទដែរឈឺមួយឈឺឲ្យខំតើឈឺឲ្យខំមកអំពីឈឺទៅបានខំព្រោះមិនដឹងថ្ងៃណាដែលយើងត្រូវស្លាប់ខំទុកឲ្យហើយមែនទេញោមណាឈឺមួយទៀតនាំឲ្យជោគជ័យមកអំពីឈឺទៅបានខ្ញុំព្យាយាមមួយទៀតមកអំពីឈឺទៅបានបរាជ័យអ្នកអាចឈឺនឹងវានាំមកចង្រៃអញ្ចឹងខ្ញុំចេះសួរថាមនុស្សយើងកើតនៅក្នុងលោកបសានវេសនេះអាចគេចពីឈឺរួចទេអត់ទេសំទោសហើយញោមអើយគេចពីឈឺមិនរួចឡើយមែនទេញោមណាណាញោមណាចុះបើយើងឆ្លងពីឈឺរួចវាទៅណាទន្ទឹមតែយើងឈឺហើយបន្ទាប់ពីឈឺទៅណាស្លាប់ហើយញោមអើយស្លាប់ហើយមែនទេញោមណាអញ្ចឹងអ្វីដែលអាចមកដល់ថ្ងៃនេះអញ្ជើញមកដល់ប្រាសាទនាងខ្មៅដោយសារមិនឈឺមែនទេញោមដោយសារមិនឈឺមិនឈឺធ្វើអ្វីអ្វីឲ្យហើយមុនឈឺមែនមែនមិនឈឺធ្វើអ្វីអ្វីឲ្យហើយមុនឈឺបន់ធ្វើឲ្យហើយមុនឈឺស្ដាប់ធម៌ឲ្យហើយមុនឈឺសំសិលឲ្យហើយមុនឈឺណាទៅវត្តឲ្យហើយមុនឈឺទៅប្រគេនទានហានប្រសងឲ្យហើយមុនឈឺបើឈឺឈប់នៅផ្ទះចុះហេតុអីបាននៅផ្ទះធ្វើហើយហើយខ្ញុំទៅហើយទាំងនៅជានោះហ្នឹងឥឡូវខ្ញុំសម្រាកយកបន់ម្ដងពួកខ្ញុំឈឺទៅហើយតែបើជាអត់ធ្វើអីជាអាឡ័យតែរវល់ដើរស្រួលអាឡ័យតែរវល់ហូបឆ្ងាញ់អាឡ័យតែរវល់ណាអើមានលុយចាយអាឡ័យតែរវល់មានកម្លាំងមាំមួនអាឡ័យតែរវល់ស្រាប់តែធ្លាក់ខ្លួនឈឺក្រឹបចង់ទៅរកប៉ុនគេសំទោសពោះពេលហើយញោមអើយណាញោមណោណាញោមណោពោះហេពោះហើយឃើញគេមកពីស្រុកពីភូមិគេបបួលគ្នាអ្នកអើយតោះទៅប្រាសាទនាងខ្មៅវិញណែណែទៅប្រគេនចង្ហាន់ប្រសង់វត្តប្រាសាទនាងខ្មៅវិញណែអូអ្នកឯងអ្នកខ្ញុំទៅមួយទេឆ្អឹងចង្កេះនេះពុកឆ្អឹងអស់ហើយអង្គុយឡានបានដើមមួយអង្គុយទៅមិនស្រួលហើយកម្លាំងនឹងវាខ្សោយអញ្ចឹងសុំទោសឲ្យអ្នកអើយទៅមួយទេចង់ណាស់ចង់ណាស់តែទៅមិនរួយអ្នកបានដល់តែចំណុចហ្នឹងឲ្យមកប្រាប់គេអញ្ចឹងឲ្យបានអីមែនទេញ៉ាញោមចេះសួរតើចាស់កាលអ្នកឯងដើររួយកម្លាំងខ្លាំងខ្លាមិនក៏មិនឃើញទៅដល់ឥឡូវមកអញ្ចឹងឲ្យបានធ្វើឯងមកត្អូញតែចង់ណាស់តែកាលអ្នកឯងកាលដើររួយខ្ញុំមកបបួលដែរតើប៉ុន្តែអ្នកឯងប្រាប់ខ្ញុំថាអាឡ័យរវល់លក
អាឡៃដែលរវល់រលុយហើយថ្ងៃហ្នឹងទៅងួយទេព្រោះអាឡៃដែលរវល់ហើយចាំមើលថ្ងៃណាទៅនេះចាឥឡូវខ្ញុំឃើញអ្នកឯងទៅនេះមកប្រពន្ធអ្នកឯងថាស្ដាយដើរងួយហើយត្អូនចឹងអាការដើររួយថារវល់មែនទេញោមញោមចឹងពាក្យបុរាណលោកថាម៉េចការពៀប្រសើរជាងព្យាបាលមែនទេញោមធ្វើឲ្យហើយមុននឹងឈឺបាទធ្វើឲ្យហើយមុនឈឺហើយនរណាគេឈឺរួចទាំងអស់ណាទាំងលោកទាំងប្រសោះទាំងអាត្មាអាត្មាសិនអ្នកធ្លាប់ឈឺហ្នឹងប្រសពស្គាល់ពេទ្យស្គាល់វះកាត់អីហើយញោមញោមក៏ត្រូវធ្លាប់ស្គាល់អស់ហើយអញ្ចឹងក្រោយពេលដែលឈឺគឺស្លាប់ហើយណាញោមញោមណាសុំទោសថាអ្នកឯងអុកញ៉ាក៏ដោយឪអុកញ៉ាក៏ដោយថៅកែរបស់អុកញ៉ាហ្នឹងក៏ដោយគ្មានយកលុយនឹងយកមកជួយស្រោចស្រង់កុំឲ្យជីវិតខ្ញុំស្លាប់អត់មានឡើយសម័យព្រះមិនមែនមានដូចឥឡូវទេណាសម័យព្រះបើនិយាយពីមាសដាក់សាក្លាំងញោមអូសម្បើមណាស់តែអ្នកមានសម័យព្រះឥឡូវនៅឯណាស្លាប់អស់ហើយនោះមែនទេញោមស្លាប់អស់ហើយនោះហើយមាសប្រាក់ទ្រព្យសម្បត្តិសម័យព្រះទៅឯណាអស់គេចែកគ្នាចាយមកអស់ហើយនោះមែនទេញោមចឹងឥឡូវស្មានលឹងពីមូលហេតុបង្កឲ្យមានជំងឺការពីញោមហើយក៏មកឈឺហេតុដែលនាំឲ្យបង្កជំងឺក្នុងគរីមនុស្សអសោតលោកសំដែងថាមាន4ហេតុញាតិញោមញាតិញោមមកយ៉ៃណោះអត់ដៃអត់ដៃអត់ដៃខាងនេះអត់ដៃខាងនេះអត់ដៃលោកអត់ដៃស្ដាប់លោកគ្រូបានទេធុញទេកូនសាស្ត្រស្មាស្រួលចឹងសួយក៏មិនដែលចេះប៉ះខ្សែដែរប៉ិនក៏ខំប្រហើបតោះឡើងប្រយអស់ឡើយអើក្នុងករីមនុស្សសោតបានសម្ដែងថាមូលហេតុបង្កឲ្យមានជំងឺ4យ៉ាងទី1ញោមចាំទី1ទៅប្រាប់អ្នកទេខាងនេះគិរីមនុស្សអសោតទី1មូលហេតុមកអំពីមហោបាហាដែលបង្កឲ្យឈឺទី2មកអំពីអាកាសធាតុដែលបង្កឲ្យឈឺទី3មកពីចិត្តមួម៉ៅច្រើនបង្កឲ្យឈឺទី4មកអំពីកម្មពីអតីតបានបង្កឲ្យឈឺ4នេះផ្សំចូលគ្នាងាប់ណាញោមណាណាញោមណាណាញោមណា4នេះផ្សំចូលគ្នាងាប់អញ្ចឹងកុំឲ្យ4នេះផ្សំចូលគ្នាណាកុំឲ្យផ្សំណាតែបើ4នេះផ្សំចូលគ្នាហើយងាប់ឥឡូវអត់តានផ្សំទេឥឡូវស្មានលើកទី1មូលហេតុដែលធ្វើឲ្យឈឺដោយសារតែមហូបអាហារមហូបអាហារនេះចាំបាច់ណាស់ញោមញាតសាទៅសពបរោះទាំងឡាយចាំបាច់ណាស់មហូបអាហារនេះប្រទេសណាក៏ដោយក៏គេប្រយ័ត្នបំផុតមហូបអាហារហ្នឹងឯងជាពិសេសជាតិគីមីជាពិសេសមហូបដាក់ថ្នាំពុលក្នុងបន្លែក្នុងមហូបក្នុងសាច់នេះដែលយើងត្រូវប្រយ័ត្នតើប្រយ័ត្នបើមិនប្រយ័ត្នងាប់មែនអត់
ចឹងចំណុចទី1នេះសំខាន់ណាស់មិនមែនតែគិរីមនុនសម័យព្រះអង្គគង់នៅហើយមកទេសអត់ត្រូវទេត្រូវឥឡូវនឹងទៀតយល់មើលកាពះក្តីពោះវៀនក្តីស្អីស្អីក្តីអាស្រ័យលើម្ហូបអាហារតមបានរស់បានយូរមិនតមឆាប់ងាប់ណែនេះញោមហើយឥឡូវនេះហ្នឹងញោមមិននិយាយពីនរណាសម្លាប់នរណាទេនិយាយពីខ្មែរសម្លាប់ខ្មែរលក់ចង់ដាច់ដាក់ឆ្នាំឃើញទេញាតិអើយលក់ចង់ដាច់ដាក់ឆ្នាំបន្លែក៏ដោសាច់ក៏ដោដាក់ឆ្នាំដាក់ឆ្នាំហើយខ្មែរខ្លួនឯងអ្នកមកទិញអ្នកលក់ហ្នឹងទិញទៅគេទិញយកបានយើងបានលុយសบายចិត្តដល់ទៅពេលអ្នកដែលទិញបន្លែយើងហូបយើងទៅហូបគាត់ត្រូវអាឆ្នាំហ្នឹងគាត់ឈឺកាពះអាលៀកពោះវៀនយើងបានលុយយើងអាចហូបអាហ្នឹងដឹងថាអាហ្នឹងដាក់ឆ្នាំទៅទិញអ្នកនោះចាំអាអ្នកនោះដាក់ឆ្នាំដែរអាអ្នកលក់នេះក៏ឈឺដែរមែនទេយ៉ាងនេះមែនទេកុំរួចខ្លួនណាកុំថារួចខ្លួនណាលក់បានលុយកុំថារួចខ្លួនណាងាប់ដូចគ្នាទេឲ្យតែមានគំនិតមួយថាអញដើម្បីតែបានលុយសុខចិត្តដាក់ឆ្នាំគ្រប់កន្លែងទាំងអស់អាហ្នឹងចប់ហើយងាប់ទាំងអស់ងាប់មុនគេលោកពួកញោមយកឡោឡោមកគេលោកទិញទៅទិញទៅផ្សារទៅមើលទៅគួនមើលផលិតមើលស្បែកមើលសាច់អីអាណាអត់មានរុយរោមអាហ្នឹងទិញយកទៅណាយកគេលោកឆាទៅយកមកគេលោកសំបីតែភ្លក់មិនទាំងហ៊ានភ្លក់ផងហើយដល់ហូបមុនគេលោកឆាន់មុនគេហើយដល់លោកឆាន់មុនគេងាប់មុនគេលោកណាញោមណាមែនអត់ងាប់មុនគេលោកតើអញ្ចឹងដើមហេតុដំបូងនេះមកអំពីចង់បានលុយពេកអញ្ចឹងញោមតមមហោបមហាណាញោមសម័យមុននេះតាំងជំនាន់យាយនៅកំមុំមកកណ្ដឹងកើតន្ទន់ហ្នឹងជំនាន់ញោមនៅកំមុំសម័យមុនខ្ទឹមក្ដីស្លឹកក្រៃក្ដីជីក្ដីមិនដែលចេះទៅទិញនៅណាទេផ្ទះខ្លួនឯងដាំទាំងអស់មែនទេញាតិយល់ដាំទាំងអស់ស្លឹកខ្ទឹមជីហើយម្រះណាញាតិយល់ធ្រាប់ស្បៃហើយសិហាស័យគេថាស្លឹកក្រៃមែនទេញាតិយល់ហើយអត់ទៅទិញផ្សារទេហើយគេប្រើវប្បធម៌មួយសុំហ្មងមកខ្ញុំសុំស្លឹកក្រៃមកគល់មកចាអីមិននេះទៅដោស្លឹកក្រៃនេះដោស្លឹកក្រៃហ្នឹងដោយើងអ្នកដាំស្លឹកក្រៃអត់ស្លឹកខ្ទឹមទៅរត់ទៀតយាយមិញអត់យាយមិញមកសុំស្លឹកក្រៃហើយយើងមកសុំស្លឹកក្រៃគេឲ្យដល់ពេលយើងមានខ្ទឹមយើងអានេះអត់អ្នកស្លឹកក្រៃអត់មានខ្ទឹមយើងទៅសុំវិញញោមកំណាញ់ហ៎ម៉ាញ៉េណេណេដោខ្ញុំដោមកខ្ញុំទំយកជាក្រៃពីតែឯងមិញណាចែកគ្នាគេអត់ចាំបាច់ទៅរោបផ្សារទេតែឥឡូវគេកាន់ចរិតអ្នកមានអញមិនសុំនាំថោកទិញផ្សារណែនេះញោមណោណាញោមណោហើយចរិតអ្នកមានហ្នឹងខ្ជិលខ្ជិលដាំ
អាងរោងចក្រមកវិញរោងចក្រហើយបាយបាយដេកដេកឲ្យទៅរោងចក្ររោងចក្រហើយបាយបាយដេកដេកឲ្យរោងចក្របាយបាយដេកដេករោងចក្ររោងចក្របាយបាយដេកដេករោងចក្ររោងចក្រឲ្យបាយបាយដេកដេករោងចក្រទៀតរោងចក្រឲ្យបាយបាយដេកដេករោងចក្រទៀតអញ្ចឹងនៅជុំវិញផ្ទះទោះបីស្មៅដុះយ៉ាងណាក៏មិនខ្វល់ចាស់ចាស់ប្រែតែម្អងណាដីសល់ច្រើនណាស់ហើយកប់ជែងមកគុំទៅហ៎អីទៅខ្វះជែងស៊ីម៉ែក៏ជែងទិញតែ5,000យកទៅណាអស់នេះគេថាអញ្ចឹងហើយញោមលើស្ដីអាប្រុសណាអូណាសៅអាទិត្យកុំផឹកណាហើយផឹកក៏ខ្លាចកើទាញទឹកងាប់ឯងណែត្នេត្នេកាត់ដីត្រឡប់កាត់ត្រឡប់ទៅដាំសង្គ្រៃ4-5គុំទៅផ្ទះនោះទុកឲ្យស្មៅដុះធ្វើអីអីណែអាជុំវិញណែដាក់ទ្របដៃ3-4ដើមទៅជីវិនដាក់ទៅហើយគេលោសោះទៅទិញសាក់អូម៉ែអើយម៉ែសម័យនេះទៅហើយទៅឲ្យដាំធ្វើមើលសម័យបុរាណហើយស្លឹកខ្ទឹមក្រណាស់ហ្នឹង1,500ឆ្លោះ2ថ្ងៃណែញោមជាបញ្ហាមែនទេញោមញោមញោមជាបញ្ហាទៅតម៉ែទៅវត្តទៅវត្តទៅទៅទៅវត្តទៅកុំខ្វល់កូនកូនជាប់ផឹកទៅវត្តទៅទៅវត្តទៅថ្ងៃសៅរ៍នេះផឹកឆ្ងាញ់ណាស់ម៉ែទៅវត្តទៅទៅវត្តទៅកូនផឹកថ្ងៃអាទិត្យផឹកព្រលឹមឡើងថ្ងៃច័ន្ទហោងចាក់ល្ងាចឡើងស៊ីបាយដេកដេកហើយព្រលឹមឡើងហោងចាក់ល្ងាចឡើងស៊ីបាយដេកសៅរ៍អាទិត្យផឹកប្រពន្ធសៅរ៍អាទិត្យលេងបៀចាក់ទៅទុយលេងបាននេះមែននិយាយញោមញោមមកហ្នឹងឯងស្មាននិយាយស្រុកគេនោះទេកុំមកញឹមហ៊ីញឹមហ៊ីនោះស្មាគេនិយាយដើមមកទេអើហើយដើរត្អូញគីមីណាគីមីណាទៅតែញ៉ាស្រស់ស្រស់ហើយអាស្រស់ស្រស់ហ្នឹងឯងដែលវាអញ្ចឹងមកវាយើងខ្ជិលហើយដីមកកកខ្ជិលដាំមែនទេញោមណោះញោមអាត្មានិយាយសរសើរអ្នកក្រៅប្រទេសទីចោះខ្មែរយើងណាញោមទៅអាមេរិកអាមេរិកក៏អាត្មាធ្លាប់ទៅអូស្ត្រាលីអាត្មាទៅមកថ្មីថ្មីដែរណាខ្មែរយើងណាខ្មែរនិយាយរឿងខ្មែរយើងណាច្នះច្នះញោមណាសល់ដីក្រោយផ្ទះ3ម៉ែត្រដាំអត់មានសល់ដីលីងអត់សល់ទេញោមមានបងប្អូនណានៅក្រៅប្រទេសទេសួរយាយយាយច្នះច្នះគ្នាណាគាត់មានទាំងខ្ទឹមមានទាំងព្រិចមានទាំងក្រូចឆ្មាមានទាំងជេកហើយមានទាំងលូទៀតនៅព្រីស្បិនអូស្ត្រាលីឃ្វីនសឡែនលោកយាយម្នាក់នោះដាំលូទៀតមកគុំហ្នឹងគាត់ថាដឹងតែតែងណានៅនេះគេមលូមលូស៊ីមលូដល់ខ្មែរអញ្ចឹងដល់តាមខ្លួនឯងមលូទៀតមលូក៏មានស្វាយក៏មានស្អីក៏មានហើយដីតសល់តែ3ម៉ែត្រពីផ្ទះហ្នឹងញោមហើយតើមើលស្រុកយើងញោមម៉ាយដីនោះដីពេកដីនោះដីស្មៅដុះហើយចង់ចូលផ្ទះទៀតសំខាន់អត់ខ្វល់ហែងដុះខ្លាំងដុះទៅអញរោងចាំហើយសៅរ៍អាទិត្យអញមានដូចនេស្អីជាប់ផឹកចង់ងំចង់កើរឿងដងមកអង្គុយផឹកហើយស្អីស្អីគាត់ទនេពីការងារដែរទុយលេងក៏មានលេងដែរមែនទេញោមណាលេងបៀលេងអីមកកោកដែរណាអីអូម៉េចផងឲ្យខ្ញុំធ្វើការ5ថ្ងៃឲ្យខ្ញុំឈប់ម្ដងឲ្យធ្វើការនឹងទៀតទៅផ្ទះនឹងទៀតម៉ែឯងធ្វើទេម៉ែអ
ហើយម៉ែឯងទៅនេះរងឯងនៅធ្វើអីអូសៅអាទិត្យហ្នឹងផងប្រើកូនទៀតណាកូនរវល់ម៉ែថ្ងៃនេះឥឡូវទុកឲ្យកូននោះវាសบายតិចមើលម៉ែឯងធ្វើទៅយើងវាចាស់ទរុនទរាប្រើគេគេថាឲ្យអញ្ចឹងទុកឲ្យអញដាំក៏បានណាចាំឲ្យជ្រះទៅអញដាំឲ្យបាននឹងនិយាយនំដុំនោះឯណាមែនដុំនេះណាមែនទេនេះជាបញ្ហាអញ្ចឹងការពៀមូលហេតុនៅអាការៈជំងឺមកពីមហូបអាហារហូបសិតតែឆ្នាំមែនទេញ៉ែអូនហើយខ្ជិលហើយណាអាពោះវៀននេះអាទឹកនោមផ្អែមនេះអាជាតិស្ករអាខ្លាញ់នេះនៅហ្នឹងនៅមួយគ្នាហ្នឹងតែមិនតមទេមកផ្លែតងប់ផ្លែតងប់មែនទេញ៉ែទី2អាកាសធាតុអាកាសធាតុក៏នាំមកឈឺដែរភ្លៀងភ្លៀងទៅក្តៅក្តៅក្តៅទៅភ្លៀងភ្លៀងភ្លៀងទៅក្ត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 ៅទៅភ្លៀងភ្លៀងភ្លៀងទៅក្តៅក្តៅក្តៅទៅភ្លៀងជាបញ្ហានាំឲ្យគ្រុនផ្ដាសាមែនទេញ៉ែញោមមែនមែនខ្យល់អញ្ចឹងទៅក្តៅក្តៅអញ្ចឹងខ្យល់អញ្ចឹងបានគេថារដូវខ្យល់រដូវត្រជាក់គេពាក់អាវវែងវែងមែនទេញោមណាហ្នឹងហើយហើយគេញ៉ាំទឹកក្តៅក្តៅកុំឲ្យឈឺណាចៅហើយបើមិនអញ្ចឹងទេកុំភ្លៀងមកកុំទៅលេងទឹកភ្លៀងឥឡូវមិនមែនដូចកាលយាយនៅក្មេងទេរត់លេងទឹកភ្លៀងអត់ឈឺទេឥឡូវកុំណាចៅប្រយ័ត្នវាឈឺហើយតើវាឈឺនោះវាឆាប់ងាប់ប្រាប់វាអញ្ចឹងទៅមែនទេញោមអាកាសធាតុហ្នឹងណានៅប្រទេសយើងនេះជាតំបន់ល្អហើយមែនទេញោមល្អណាស់ក្តៅមិនក្តៅត្រជាក់មិនត្រជាក់អមងនេះខែនេះនៅអូស្ត្រាលីត្រជាក់ញោមត្រជាក់ហើយនៅអាមេរិកយើងក្តៅបន្តិចដែរហូបប្រហែលខែមុនអាមេរិកតែតកហើយយើងនេះតកអត់ធ្លាប់ធ្លាក់ដែរពីដើមឃើញគេបោះ Facebook ដំសានេះហ៎ប៉ាវធ្លាក់ដែរពីដើមពីឡានទៅអានឹងតកពីដើមនោះមែនទេលោកតែតកដែរប្រហែលថាតកលាក់ពីឡានតែយើងនេះមិនដែលតិចខ្លាំងទេចឹងសុខភាពត្រូវរក្សាទាំងអស់គ្នាឲ្យបានអាយុវែងណាញោមទី3បណ្ដាលឲ្យឈឺមកអំពីមួម៉ៅខឹងច្រើនណែអាខឹងច្រើនញោមដែលខឹងណែថាអត់ចាំឲ្យឈឺចុះដែលខឹងណែពេលណាខឹងហេតុអីបានឈឺញោមព្រោះធម្មតាបើពេលអត់ខឹងស្ទាបបេះដូងទៅលោតធម្មតាទេដូក្តាក់ដូក្តាក់ហ្នឹងញោមអត់ខឹងតែបើសិនជាខឹងច្រើនពេលដែលខឹងចាប់កន្លែងបេះដូងមកឲ្យជាប់ដាក់ដៃឲ្យខ្លាំងតិចកុំថ្នមណោមសង្កត់មានតិចហើយចាំស្ដាប់ដូក្តាក់ដូក្តាក់ដូវិញញយញយនេះវិញញយហ្នឹងហើយកាលណាវិញញយឈាមដើរអត់ស្រួលទេឈាមរត់អត់ស្រួលទេបាញ់ចុះបាញ់ឡើងហើយស្រួលបាញ់ខុសអាហ្នឹងញោមបាញ់ខ្សែចរន្តបេះដូងហ្នឹងអញ្ចឹងបានគេមកឲ្យបេះដូងលោតខុសពីធម្មតាទេលឺហើយញោមហើយកាលណាអាហ្នឹងវាលោតខ្លាំងណាវាបជាហើយវាបជាមកដៃវាបជាមកជើងហើយវាបជាមកឈាមច្រាលមកមុខបជាដៃអ្ហ្មេចបើខឹងខ្លាំងមិនធ្វើចេះណាមែនទេញោមខឹងខ្លាំងគេកាយកាយវាបជាឯងយកឯណែហើយបើខឹងខ្លាំងឈាមវាបាញ់មកមុខមុខឡើងក្រហមញោមគាត់ឃើញអ្នកខឹងអត់ញោម
អ្នកខំនោះមុខក្រហមក្រោយពេលដែលក្រហមច្រមុះយើងនេះខ្ជិបហីខ្ជិបហីខ្ជិបហីនោះវាជាមកអាខ្ជិបហីចឹងហ្នឹងឯងពេលណាខ្ជិបហីភ្នែកឡើងលៀនញោមក្រហមឃើញទេញោមហើយពេលហ្នឹងណាអ្វីអ្វីទាំងឡាយនៅចិត្តមិនបានទេត្រូវតែដាក់ហើយដាក់ហើយដាក់ហើយហើយបើមានអាហ្នឹងណាយាយយាយសពុតស្លៀកអញ្ចឹងចងហើយញុកដុំណាស់ញុកភ្លុចណែដល់គុំកភ្លើហើយដើរខុសពីធម្មតាតើកាលណាវាឆេះអានេះហើយណាញោមខុសធម្មតាដើរលឿនជាងមុនជើងអត់ចាំជាប់ដីឯងមែនទេញោមហើយទៅហើយមកមាត់នេះវាយឯហ្នឹងមាត់វាយឯហ្នឹងចេះចេះហើយហ្នឹងនេះហើយទៅហើយបើមិនជេរម៉ែក៏ជេរឪម៉ែហ្នឹងដែរមែនទេញោមខឹងដូច្នេះធ្វើឲ្យបេះដូងដើរខុសចង្វាក់ខឹងដូច្នេះធ្វើឲ្យជំងឺអាចកើតមានជាយថាហេតុញាតិញោមដែលលើគេថាខឹងដល់កាំងបេះដូងដែរលើដែរហ្នឹងអញ្ចឹងកុំខឹងមុខហ្នឹងអាញឹមមកច្រើនតិចតើកុំមករបៀបលូដាក់តែចៅអត់ប្រយោជន៍ញោមកុំលូប្រយ័ត្នអាយុខ្លីឈប់ខឹងលើហេលើអត់ឈប់ខឹងណោមញឹមគេថាថាគេរាប់ពីញឹមហើយអាយុវែងមួយថ្ងៃសើច50ឆ្នាំសើចចោលញឹមហើយមកវិញរៀនតែញឹមហើយហែងមិនដាំ IC ក៏ឲ្យញឹមកោហែងដឹកចងក៏ឲ្យញឹមកោអត់ស្មៅស៊ីក៏ឲ្យញឹមញឹមមកញឹមមកញឹមញឹមមែនទេញ៉ាំញោមអញញឹមបើញឹមតែបើខឹងច្រើនឆាប់ចាស់ហើយឆាប់ឈឺណាញោមណាញ៉ាំញោមណាទី4កម្មពីអតីតៈកម្មពីអតីតៈនេះមិនអាចតបបានទេកុំខឹងអីហេតុអីគេជាឯងឈឺរហូតដូចស្មាអញ្ចឹងណាស្មាចិត្តនៅក្មេងសំអីក៏ឈឺចង្កេះហើយញ៉ាំញោមហើយបើនិយាយពីអាហ្នឹងបើនិយាយពីផ្លូវអាហារវាអត់តកតងមកផ្លូវអាហារទេហើយបើនិយាយពីអាកាសធាតុក៏វាមិនតកតងមកអាកាសធាតុដែរហើយបើនិយាយពីមួម៉ៅក៏មិនមែនក្តៅក្រហាយដល់វាចង្កេះដែរអត់ទេមកអំពីកម្មអតីតៈខ្លួនឯងផងមែនទេញ៉ាំញោមណោះចុះគេចាស់ចាស់មកកកមិនក៏គេមិនឈឺចង្កេះហើយចុះឯងទំ18ជាងអូឈឺចង្កេះអើណងហើយចឹងមកពីកម្មអតីតៈផងមែនទេញាតិញោមណោះអាចកើតពីជាតិមុនធ្វើជាអ្នកវាយបុកមិនដឹងអាចបុកបតោទ្វារអំបីក្បើហាខ្លាក្រាបអីមិនដឹងហើយដល់តែលវែនេះវត្តកតុយពេកទៅក៏ចំអាចកេះគេគេឈឺចង្កេះយើងដាំពូជមួយថាអើឈឺចង្កេះឬបើមិនអញ្ចឹងអាកតុំរួយនោះចាប់វាបាំងកាត់កតុយវាចោលញុកស្មៅកថាដេញវាបរោះអាហ្នឹងសងសារអាហ្នឹងព្រោះនៅក្មេងគាត់លេងអាហ្នឹងបាទអាហ្នឹងវាមិនទៀងដែរមែនទេញោមណោះកម្មកម្មអតីតៈណាមែនទេញោមអញ្ចឹងបានអតីតៈនេះមិនអាចតបបានទេតែផ្សំគ្រឿងផ្សំណាញោមផ្សំមហូបអាហារហូបដោយប្រយ័ត្នឬអីញោមកុំហូបឆ្អែតពេកកុំហូបរៀងលបលបណាឬចាស់ចាស់និយាយហ៎ហូបលបលបណា
ថ្នមមួយមួយដើម្បីឲ្យកាពះនេះកិនអាហារវាស្រួលមែនទេញ៉ាំញោមហើយតែកិនអាហារស្រួលសុខភាពយើងវាស្រួលឃើញទេអញ្ចឹងវាផ្សំអាកាសធាតុត្រជាក់ការពាររបៀបត្រជាក់បើក្តៅការពាររបៀបក្តៅហើយជាពិសេសសូមកុំឲ្យមួម៉ៅច្រើនពេកណាញោមណាកុំមួម៉ៅច្រើនឈើបៀមទឹកឆាប់ពុកហើយបើមនុស្សមានຕົកមួម៉ៅច្រើននឹងឆាប់ងាប់ណាញោមអញ្ចឹងទាំងអស់សរុបមកគរីមនុស្សទៅសោតព្រះអង្គសម្ដែងមានចំនួន4នេះឯងដែលជាការបង្កឲ្យឈឺទាំងអស់គ្នាអញ្ចឹងសូមឲ្យញាតិញោមជៀសវាងឲ្យបានដើម្បីកុំឲ្យឈឺមែនទេញាតិញោមណាហើយបើចង់កុំឲ្យឈឺអតីតានឹងតាមមកទាន់អញ្ចឹងណារៀនធ្វើគិតលៀនតែទៀតណាហើយដោយអ្នកណាឈឺជួយអ្នកនឹងព្យាបាលមែនទេញាតិញោមប្រសងឈឺប្រគេនបច្ច័យប្រសងទៅពេទ្យទិញថ្នាំលេបវិគុណឬនិយាយនោះគាត់ឈឺផ្ទះយើងជិតខាងជូនថ្នាំពេទ្យគាត់ឬក៏ជួយចេញគាត់ទៅពេទ្យហើយសុំតែម្យ៉ាងកុំឲ្យខ្ញុំឈឺណែអាហ្នឹងអតីតហ្នឹងតាមមកទាន់ណែមែនទេញាតិញោមអញ្ចឹងធម៌ទេសនាមានតែប៉ុណ្្នឹងឯងសូមអនុមោទនាទេទីឈឺញោមមូលហេតុឈឺអញ្ចឹងមូលហេតុ4នេះបើផ្គុំចូលគ្នាងាប់អញ្ចឹងការពៀកុំឲ្យផ្គុំចូលគ្នាណាញាតិញោមណាអញ្ចឹងសូមឲ្យញោមញាតិទាំងអស់ពុទ្ធចារលោកសាសនាបរិសុទ្ធជៀសវាងពីឈឺទាំងអស់គ្នាសូមអនុមោទនាអញ្ញាសង្កេតអ្នកសមតាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង